គេថាខំវាសនាគណៈបកសម្ព័ន្ធដូចមិនដែលលឺញ៉ៃពីរឿងប្រាក់ខែកម្មករសោះគេគេទៀមទាសត្វឡើងប៉ណ្ណេះឡើងប៉ណ្ណោះហើយខំវាសនាគណៈបកសម្ព័ន្ធមិនលឺញ៉ៃសោះខ្ញុំថាអញចង់ញ៉ៃហ្មងហេតុអីជ្រះឆ្នោតអញចង់ជូនរោងចក្រយកទៅកវត្តចោលក្រៅប្រទេសវិញអញវាមិនដែលឃើញស្រុកណាមានហើយមានរោងចក្រកាត់ដេរក្នុងហ្នឹងណាវាមិនដែលសិង្ហបុរីទៅរករោងចក្រកាត់ដេរគ្មានទេប្រាក់ខែ150 200អណត្តិធើប្រាក់ខែវាសត្វរាប់ពាន់នោះទៅរកអាមេរិកអត់ទៅមានរោងចក្រកាត់ដេរអីរោងចក្រកាត់ដេរមុននៅអាមេរិកនៅអឺរ៉ុបហ្នឹងណាឥឡូវអញ្ជូនយកមកដាក់ស្រុកក្រក្រអស់ហើយមានខ្មែរមានយួនបង់ក្លាដេសអីហ្នឹងណាយកទៅដេរទៅអញ្ចឹងមកគេសួរខ្ញុំថាចុះប្រាក់ខែប្រមាណកម្មករហ្នឹងអញថាគ្មានប្រាក់ខែអីទេអញឈ្នះឆ្នោតប្រមូលយកចាក់ចោលក្រៅស្រុកវិញពឹងរៀនបជាបរតឲ្យចូលក្នុងសម័យបច្ចេកវិទ្យាសម័យឧស្សាហកម្មបានប្រាក់ខែវិជ្រើនផងទុករោងចក្រហ្នឹងដល់តាណាទៀតបងប្អូនផងឲ្យកូនខ្មែរហ្នឹងធ្វើការរោងចក្រដល់ជំនាន់ណាជំនាន់កូនវាទៀតអីយ៉ាងយូរបំផុតទៅឲ្យតែជំនាន់វាចប់កូនវាលើករោងចក្រហ្នឹងចេញដល់ពេលគណៈបកប្រជាជនមិនមែនធ្វើតែប៉ុណ្្នឹងទេណាបងប្អូនវិនិយោគទុនដីឲ្យគេ99ឆ្នាំសួរថាបានពន្ធអត់ហេអត់មានបានអីផងពន្ធប៉ុន្តែបានការងារឲ្យប្រជាពលរដ្ឋខ្មែរធ្វើការងារអីអាការងារធ្វើកម្មករដាំអំពៅឲ្យគេជាជួឲ្យគេនឹងកម្មករចឹងបងប្អូនហើយផងវិនិយោគទុនឲ្យគេ99ឆ្នាំផងឲ្យខ្មែរធ្វើចុង99ឆ្នាំបងប្អូនប្រជាណាមើលតើបើសិនណាជាបងប្អូនទាំងអស់គ្នាមិនគិតគូសួរគេគិតគូឲ្យបងប្អូនណាបើយើងទាំងអស់គ្នាមិនចូលរួមគិតគូទេតើគេគិតគូឲ្យយើងអត់បងប្អូនណាឲ្យតើយើងវិនិយោគទុនក្នុងវិស័យបែបហ្នឹងបងប្អូនស្រុកបងប្អូនណានៅតែប៉ុណ្្នឹងបងប្អូនមិនឃើញដូនេស៊ីទេដូប្រធានាធិបតីប្រទេសវាបោះឆ្នោតប្រធានាធិបតីមិនបោះឆ្នោតនាយករដ្ឋមន្ត្រីដូចយើងទេបោះឆ្នោតប្រធានាធិបតីដូដឹងប្រមាណ100ដងឯដូប្រធានាធិបតីឥណ្ឌូនេស៊ីដូយ៉ាងណាក៏ដោយប្រទេសឥណ្ឌូនេស៊ីនៅតែជាប្រទេសលេខ1ខាងនំកាជះតែធ្វើការតាមផ្ទះលើពិភពលោកជាប់លេខ1ប្រធានាធិបតីប្រមាណមកនៅតែធ្វើកាជះគេចឹងនិយាយពីជនជាតិឥណ្ឌូនេស៊ីស្រីស្រីចេញទៅគ្រប់ប្រទេសទាំងអស់តែធ្វើអីតែធ្វើអ្នកមើលកូននៃគេតាមផ្ទះប្រទេសខ្មែរយើងផងអញ្ចឹងផងអញ្ចឹងតកូនតចៅអញ្ចឹងបានខ្ញុំគេសួរថាហើយចុះបើឈ្នះឆ្នោតប្រាក់ខែរោងចក្រនឹងប្រមាណខ្ញុំថាអញឃើញរោងចក្រនឹងអញសង្កឹតខ្មិញរាល់ថ្ងៃអញនឹកក្នុងចិត្តថាបើអញឈ្នះឆ្នោតអញរកវិធីយកអារោងចក្រនឹងចេញទៅបានវិនិយោគទុនបជាបរតខ្មែរនឹងចូលក្នុងវិស័យឧស្សាហកម្មធុនធ្ងន់ឧស្សាហកម្មឡានឧស្សាហកម្មផលិតឧទាហរណ៍ផលិតទឹកស្ដាយទឹកគ្រូចទឹកអីហ្នឹងណាអាឧស្សាហកម្មបច្ចេកវិទ្យាធំធំហ្នឹងអញ្ចឹងបានខ្ញុំនិយាយថាធនធានមនុស្សរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យយល់ឃើញថាជាធនធានពិតប្រាកដរបស់ប្រទេសណាបងប្អូនតើតាមានបច្ចេកទេសមួយអាចរត់ទាន់បរទេសបានបច្ចេកទេសជំនាញដូចសិង្ហបុរីមានធ្វើអីបងប្អូនបច្ចេកវិទ្យាបងប្អូនឲ្យសិង្ហបុរីរកស៊ីនឹងបច្ចេកវិទ្យាបងប្អូនដឹង iPhone ណា iPhone ដើមវាអស់ប៉ុន្មានដើមវាធ្វើ200ជាង200ជាងដល់ពេលវាលក់ប៉ុន្មានជាង1000ចំណេញប្រហែល900សម័យបន្តិចមើលបងប្អូន900អ្នកធ្វើស្រែខ្មែរប្រហែលឆ្នាំមិនបានមួយឆ្នាំមហិច្ឆតាបងប្អូនណាមានឆ្នាំខ្លះខាតទៀតឆ្នាំខ្លះបាន100អញ្ចឹង9ឆ្នាំបាន900ណាហេ900មិនទាន់បានទិញ iPhone ផង1200 iPhone គេអាថ្មីថ្មីបងប្អូនហើយបងប្អូនសប្បាយចិត្តអាសប្ងៃនឹងអូស្រូវឡើងថ្លៃប៉ុណ្ណេះប៉ុណ្ណោះបានប៉ុណ្ណឹងសប្បាយចិត្តអាបងប្អូនណាខ្ញុំមើលឃើញថាបើសិនណាជាទុកប្រជាប្រដ្ឋយើងឲ្យនៅតែយល់របៀបហ្នឹងចេះរបៀបហ្នឹងទេបងប្អូនសុខខ្មែររស់រីចម្រើនមិនឃើញទេខ្ញុំថាកសិករខ្មែរចិត្តដេកគិតតើដើម្បីឲ្យគាត់ចិញ្ចឹមខ្លួនរស់ណាបងប្អូនត
ើត្រូវមានសេមានខ្ញុំគិតទៅខ្ញុំថាយ៉ាងតិចបំផុតមួយគ្រួសារ10ហិកតា10ហិកតាបានអាចទៅរួចចុះបើសិនណាជាប្រជាពលរដ្ឋនៅក្នុងវិស័យកសិកម្មទាំងអស់អញ្ចឹងបានដីណា10ហិកតាមួយគ្រួសារបានដីណា10ហិកតាអញ្ចឹងបានប្រមូលគាត់ចូលទៅក្នុងវិស័យផ្សេងផ្សេងឧស្សាហកម្មធុនធ្ងន់ឧស្សាហកម្មបច្ចេកវិទ្យាដោយកូរ៉េដោយអីសប្ងាយបងប្អូនវាធ្វើការខាងផ្នែកបច្ចេកវិទ្យាណាបងប្អូនប្រាក់ខែវាថ្លៃណាស់ដល់ពេលអញ្ចឹងហើយពួកប្រទេសអស់ហ្នឹងវាចង់ងំរោងចក្រហ្នឹងមកដាក់ក្នុងប្រទេសយើងព្រោះប្រាក់ខែវាធូរបន្តិចឧបមាថាវាប្រាក់ខែ3000វាចេះតែរមើលស្រុកណាដែលប្រាក់ខែត្រឹមតែ2000ណាវារហមកដាក់ស្រុកហ្នឹងប៉ុន្តែវាមើលបរិយាកាសសពទី1មើលភ្លើងថ្លៃអត់ភ្លើងភ្លើងអគ្គិសនីហើយភ្លើងយើងបានទិញមកពីយួនហើយថៃអចិត្តងាប់ថាបានថោកថោកយ៉ាងណាក៏ថ្លៃយ៉ាងយួនហ៎ពួកយើងទិញពីគេមកហើយទៅប្រកួតប្រជែងគេមិនកើតទី2ផ្លូវគមនាគមន៍ល្អអត់មកជួបបាយធ្វើដំណើរលឿនអត់មកជួបបាយធ្វើដំណើរហ្នឹងបោកដឹងតម្លៃសាំងតើវាដឹកបញ្ជូនទៅអស់ប្រមាណសាំងស្រុកខ្មែរថ្លៃយ៉ាងយួនហើយថ្លៃជាងសៀមឃើញហ៎ចាញ់គេភ្លើងបច្ចេកវិទ្យាកម្មករយើងអត់ជំនាញអត់ជំនាញបុរដ្ឋាភិបាលយើងអត់បានបដិសក្នុងជំនាញហ្នឹងនិយាយពីច្បាប់ទំនប់រដ្ឋការម៉ែអបបាក់គេបងប្អូនបានវិនិយោគទុនមួយមួយមកគេអធ្វើម៉េចឲ្យវិនិយោគទុននៅស្រុកគេឯងគ្រាន់តែចូលមកទាលុយគេហ្មងបើអាធំធំទាហ្មងមកលៀន2លៀនដាក់រោងចក្រមួយ2គ្រាន់តែលើគេរត់ទៅវិញបាត់ហ្មងរត់ទៅមិនងាប់អញផងក៏លវលចឹងឃើញពីបានដាក់រោងចក្ររួចហើយបងប្អូនតិចទៅទាលុយគេតិចទៅទាលុយគេអាត្រង់ហ្នឹងដែលវិនិយោគទុនបរទេសវាមិនមកទេបងប្អូនវាមិនមកទេទោះបីប្រាក់ខែយើងថោកជាងក៏វាមិនមកដែរប៉ុន្តែពួកហ្នឹងវាសម្លឹងវាសម្លឹងរកតែប្រទេសណាដែលវាដាក់រោងចក្រទៅតម្លៃផលិតរបស់វាទៀតរហូតដល់អាមេរិកបងប្អូនវាទុកវិនិយោគទុនប្រទេសវាណាទុកអត់រួចវាថាគុំទៅធ្វើនៅប្រទេសគេតែធ្វើនៅប្រទេសគេប្រទេសរបស់យើងអត់ការងារធ្វើតែទុកមនុស្សចរន្តទីផ្សារអន្តរជាតិវាអញ្ចឹងក្រុមហ៊ុនធំធំរបស់អាមេរិកសម្រុកទៅចិនទាំងអស់ពួកឯងកំឡុងពលកម្មនៅកន្លែងនោះថោកប៉ិនថោកនោះមិនមែនថោករហូតដល់ស្រុកខ្មែរណាវាថោកក្នុងកម្រិតមួយបើប្រៀបធៀបនឹងផលិតនៅអឺរ៉ុបនិងនៅអាមេរិកគឺតម្លៃផលិតថោកស្រុកខ្មែរយើងមានកត្តាសក្តានុពលភាពច្រើនណាស់បងប្អូនខ្មែរយើងមានត្រូវការប្រាក់ខែអីច្រើនតែ1200ប៉ុណ្ណឹងខ្មែរអាចរស់បានប្រាក់ខែប៉ុណ្ណឹងបើជំនាញយើងប្រហែលគេបងប្អូនទាញវិនិយោគទុនមកវូបងសឹងថាអស់ពីប្រទេសចិនទៀតកូនប្រទេសខ្មែរយើងប៉ុណ្ណឹងមកវូហ្មងប៉ុន្តែរដ្ឋាភិបាលយើងអត់ដែលគិតគូររឿងហ្នឹងប្រងវិនិយោគទុនអាវិស័យកាត់ដេរហ្នឹងផងមកជីវិតមកជីវិតបងប្អូនឲ្យផងតឲ្យកូនចៅទៀតពង្រឹងវិស័យហ្នឹងឲ្យបងប្អូនទៅមើលទៅអាវិស័យកាត់ដេរវិស័យអីហ្នឹងស្រុកណាដែលរីកចម្រើនហើយមានអាវិស័យហ្នឹងនៅនឹងបងប្អូនអត់សោះបងប្អូនមើលមិនបាច់ធ្វើអីឡងងខ្ញុំថាឡងងស្រុកខ្មែរយើងផលិតសដែកសៀងដែកសៀងវាសំតមានរោងចក្រទឹកសដែកយោយោមួយនៅស្រុកខ្មែរពួកយើងផលិតដែកសៀងហ្នឹងធ្វើរោងចក្រយើងវាមិនថោកហើយតម្លៃកម្មករវាមិនថោកទៀតហើយលក់នៅកន្លែងហ្នឹងវាមិនថោកអត់បងប្អូនបានសដែកសៀងយកទៅលក់ឲ្យគេបងប្អូនហើយសិង្ហបុរីផលិតទឹកសដែកហ្នឹងមកកម្មករបើវាប្រាក់ខែថ្លៃចង់ងប់ច្រើនជាងកម្មករខ្មែរប៉ុន្តែវាផលិតបានយកទៅលក់ឯណាយកទៅលក់ឲ្យកសិករខ្មែរដែលកំពុងដាំសដែកឲ្យទឹកដែកយោយោនៅជាការសដែកនោះទឹកដែកយោយោនឹងទៅអត់មានរោងចក្រដើម្បីបន្ថែមកម្រៃឲ្យកម្មករខ្មែរអត់បងប្អូនអត់ថាធ្វើម៉េចក៏ដោយឲ្យតែឈ្នះឆ្នោតអត់ដែលរវល់អីទាំងអស់ហើយអញ្ចឹងបើកស្លឹកណោតឡើងពេញធុង
ពេញពេញធំអាណាទៅជួយបានបងប្អូនអាណាទៅជួយបានមានកម្មកោបងប្អូនចំនួនដែលក៏អត់តន់យល់គឺគាត់សួរថាពូបាននិយាយថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យយើងឈ្នះមានន័យថាពូដករោងចក្រកាត់ដេរនឹងកពាត់ចោលចេញពីប្រទេសខ្មែរហើយយើងក៏ដឹងទៀតដែរថានៅប្រទេសកម្ពុជារបស់យើងគឺផ្អែកទៅលើវិស័យកាត់ដេរផ្អែកទៅលើវិស័យកាត់ដេរមានន័យថាវិស័យកាត់ដេរនោះគឺចំណូលរបស់ជាតិរបស់យើងបើតាមការសិក្សាគេថារហូតដល់ 80% អញ្ចឹងតើលពូគិតមិនខ្មិចកន្លែងនេះហើយសូមឲ្យលពូធ្វើការបកស្រាយបន្ថែមបាទសម្រាប់ខ្លួនពូផ្ទាល់ដែលពូសម្លឹងទៅកម្មករជាពិសេសគឺកម្មការិនីពូជាតែមានអារម្មណ៍ថាពួកគេហាក់បីដូចជាម៉ាស៊ីនមួយអញ្ចឹងដូចជាពេលដែលគេកំពុងតែធ្វើការគេមិនអាចមានលទ្ធភាពដើម្បីសន្សំលុយនឹងសម្រាប់ខ្លួនគេពេលដែលគេធ្វើការលែងកើតនៅរោងចក្រសោះឡើយហាក់បីដូចជាវាគ្រប់សម្រាប់តែឲ្យបុគ្គលនឹងមានកម្លាំងសម្រាប់ធ្វើការវិញទៅប៉ុណ្ណឹងវាអត់បានសល់លុយទុកសម្រាប់ទៅចាស់ឡើយពេលដែលយើងធ្វើការលែងកើតតើក្មួយក្មួយមានប្រាក់ខែប៉ុណ្ណឹងក្មួយអាចសន្សំលុយនឹងពេលដែលក្មួយធ្វើការលែងកើតក្មួយយកទៅរកស៊ីឬក៏ដេកស៊ីអំពីមុខរបរជាអ្នកកាត់ដេររបស់ក្មួយដែរឬទេពេលពូមើលឃើញអញ្ចឹងពូមានអារម្មណ៍ខ្លោចផ្សាណាក្មួយឃើញជាពិសេសស្រីស្រីពេលដែលខ្លួនដេកលែងកើតភាគច្រើនគឺនាំជំងឺជាប់ខ្លួនទៅផ្ទះនឹងហ្មងដល់ពេលមើលឃើញអញ្ចឹងពូចេះតែមានអារម្មណ៍ថាតើរោងចក្រកាត់ដេរនឹងវាជួយឲ្យខ្មែររីកចម្រើនបានប្រមាណក្នុងកលៈទេសៈដែលយើងអត់ពិតណាស់យើងត្រូវការធ្វើអញ្ចឹងប៉ុន្តែក្មួយសង្កេតមើលបន្តិចមើលតើប្រទេសជឿនលឿនមួយណាក្នុងលោកដែលរោងចក្រកាត់ដេរម្រៀលដែលមានប្រាក់ខែតែ100ជាងបដកម្មចង់ងាប់ចង់រស់នឹងហើយមាននៅក្នុងប្រទេសគេដែលជឿនលឿនក្មួយត្រូវមើលយើងជាអ្នកដឹកនាំណាបងប្អូនតើយើងអត់ឃើញកម្មកកម្មការនីរបស់យើងអញ្ចឹងយើងមានអារម្មណ៍ចង់ដករោងចក្រនឹងឲ្យកម្មកកម្មការនីរបស់យើងទៅរកស៊ីមុខរបរផ្សេងទេឬយ៉ាងម៉េចឬក៏យើងមើងងាយខ្លួនយើងថាអញទៅរកអីមិនបានទេគឺវាតែប៉ុណ្ណឹងតែបងប្អូនកំណត់ខ្លួនឯងតែប៉ុណ្ណឹងវាតែប៉ុណ្ណឹងវាអត់មានចេញមុខអីរួចទេប៉ុន្តែបងប្អូនតាំងចិត្តថាវាគួរតែមានមុខរបរស្អីដែលវាអាចមានប្រាក់ខែដល់ទៅ7800 1000សម្រាប់ជាតិសាសយើងថ្ងៃក្រោយយើងធ្វើទាំងអស់គ្នាយើងប្រឹងទាំងអស់គ្នាសួរថាតើបើយើងຕົករោងចក្រនៅស្រុកខ្មែរតើរោងចក្រណាតើឲ្យប្រាក់ខែ7800បងប្អូនបើប្រទេសគេចិត្តខាងហ្នឹងគេប្រាក់ខែតែប៉ុណ្ណឹងបង់ក្លាដេសយួនអីចិនអីប្រាក់ខែវាថាបន្តិចបន្តិចប្រហែលយើងបង់ក្លាដេសដូចតិចជាងយើងផងសួរថាតើយើងអាចຕົករោងចក្ររួចហើយសុំគេតម្លើងឲ្យបាន7800វាតើរួចហើយចុះប្រទេសគេដែលជឿនលឿនណោះគេអត់មានរោងចក្រអញ្ចឹងគេងាប់អីមិនក៏មិនត្រេនប្រជាប្រដ្ឋយើងឲ្យចូលទៅក្នុងវិស័យផ្សេងទៅកាត់តសក្តានុពលភាពមួយក្នុងប្រទេសខ្មែរគឺឧស្សាហកម្មគ្មានផ្សែងសំខាន់ណាស់បងប្អូនឧស្សាហកម្មគ្មានផ្សែងស្រុកខ្មែរមូលបងប្អូនស្រួលណាអង្គរវត្តឬគេថាជាប់លេខ1ទៀតតំបន់ទេសចរដែលគេចូលចិត្តមើលប៉ុន្តែបើយើងប្រោប្រកងវិញណាបងប្អូនអត្តមថាយវិញណាដូចភូតគេអញ្ចឹងគឺថារូបនឹងវាល្អវាស្អាតដល់ពេលគេចុះមកវាយ៉ាប់មែនតើហ្មងខ្ញុំចង់ឲ្យគេឃើញរបស់យើងប៉ុណ្ណាប៉ុណ្ណងហ្មងបងប្អូនដូចកូនកំមុំយើងអញ្ចឹងពូថាកំតែងរូបស្អាតអីមិនបាច់ទេមិនថាប៉ុណ្ណាប៉ុណ្ណងហ្មងគេមកឃើញប៉ុណ្ណងហ្មងធ្វើអញ្ចឹងហាក់បីដូចជាភូតគេមួយរក្សាគេឈ្មោះរបស់យើងដូចសង្កពួរចុះក្នុងប្រទេសគេតនីសវត្ថិភាពរបស់យើងបាត់អីគេតនីហ្មងដើម្បីអីទាក់ទាញភ្ញៀវទេសចរឲ្យទៅប្រទេសគេថ្លៃចិត្តងប់យើងក៏វត្តមើលបានតែ20រៀលបានលុយតែ20រៀលមួយថ្ងៃគ្រាន់តែអាងត្រីមួយរបស់សង្កពួរអាកន្លែងដើរលេងនោះមានផ្នែកច្រើនណាស់ប៉ុន្តែគ្រាន់តែអាងត្រីមួយនោះ20រៀលហើយអង្គរវត្តយើងមានតម្លៃចង់ងាប់
បានតែ20រៀលគេគ្រាន់តែអាងត្រីមួយនៅក្នុងអាកន្លែងដើរលេងគេហ្នឹងគេយកបាន20រៀលហើយចុះអត់ទៅជើងជើងទៀតនោះ2 300ហ៎បងប្អូនមើលតែមួយថ្ងៃហ្នឹងអស់ហ្មងគឺថាភ្ញៀវទេសចរតែដល់កន្លែងហ្នឹងគឺបោកគូខោមកវិញហ្មងខ្មែរយើងនៅកតាសក្តានុពលផ្នែកទេសចរខ្លាំងណាស់បងប្អូនអោតើយើងច្បាស់ថាយើងប្រងធ្វើអញ្ចឹងយើងត្រេនពលរដ្ឋរបស់យើងថាណែរដ្ឋមានផែនការយកអ្នកទៅដាក់ផ្នែកនេះផ្នែកនេះផ្នែកនេះហើយដល់ពេលអញ្ចឹងយើងបដិបដាកម្មករយើងឲ្យចេញពីផ្នែកហ្នឹងទៅទុករោងចក្រមិនមានកើតបងប្អូនតែឃើញរោងចក្រអាប្រាក់ខែ100%ជាងហ្នឹងនៅក្នុងប្រទេសអ្នកមានមួយណាមកជួយប្រាប់ខ្ញុំតិចមើលមើលអារោងចក្រប្រាក់ខែ100%ជាងណានៅក្នុងប្រទេសណាអឺរ៉ុបទៅទេអាប្រាក់ខែ100%ជាងហ្នឹងហើយបងប្អូនប្រងទុកដល់ណាទៀតនេះទុកឲ្យតកូនតចៅហ៎ស្មាតទោះខ្ញុំមាននិយាយជ្រៅកើតហឺដងបាទគ្រប់គ្រប់គ្នាការប៉ិនមិនហឺដងបាទផងមិនហឺអីគ្រប់គ្រប់គ្នាស្អីស្អីណាអត់តែយើងចាំទឹកទៅគឺងាប់បញ្ហារឿងរោគស្ត្រីហ្នឹងចុះបដេហប់ចង់ងាប់ហ្នឹងបងប្អូនហើយចុះអត់មានមើលឃើញអាណិតកម្មកោតែយើងប្រឹងយកចេញបានទាំងរត់ក៏ប្រឹងទាំងអាត្មីខ្លួនវាក៏ប្រឹងបង្រៀនមជ្ឈិជីវៈរបស់វាឲ្យវាចេញពីផ្នែកហ្នឹងយ៉ាងយូរមកធំជំនាន់បងប្អូនទៅចោះឲ្យវាចេញផុតកូនចៅក្រោយអត់ឲ្យទៅអាហ្នឹងរៀនឯងបឹកឯងបច្ចេកទេសឲ្យឯងចូលទៅផ្នែកផ្សេងជាពិសេសគឺផ្នែកវិស័យទេសចរពេលណាទេសចរមកប្រទេសយើងកាន់តែច្រើនអាភ្នាក់ងារទេសចរអាលក់របស់លក់របរអាមុខចំនួនឲ្យវាចេះតដើរបងប្អូនដល់ពេលយូរយូរយូរទៅអាវិស័យកាត់ដេរប្រាក់ខែមរៀលមរៀលហ្នឹងវាបាត់ទៅឯងប៉ុន្តែបងដៃយើងត្រូវមានចិត្តចង់យកវាចាញ់ទៅអោយើងមានចិត្តចង់យកចាញ់ទៅបើបងប្អូនចង់ទុកអញ្ចឹងទុកមិនខ្មិចគេថាអូវិស័យហ្នឹងជួយប្រជាប្រដ្ឋខ្មែរច្រើនណាស់ជួយប្រជាប្រដ្ឋខ្មែរឲ្យរស់បានឲ្យរស់បានប៉ុន្តែមិនមែនឲ្យសល់ទេណាប៉ុន្តែបើជួយឲ្យទៅជាអ្នកមានវិញគឺតកែទេហើយយកមកបូកជាមួយនឹង GDP ខ្មែររកឃើញប៉ុណ្ណេះរកឃើញប៉ុណ្ណោះចែកទៅចែកអញ្ចឹងបងប្អូនណាគេចែកមិនចែកទៅប៉ុន្តែយើងលេងក្បាច់ស្រីណាអញចែកមិនចែកទៅអញឃើញ GDP ឡើងមិនដឹងទេប៉ុន្តែអញនៅតលាមអញដឹងតែប៉ុណ្ណឹងអញចែកក្បាច់ស្រីអញវាមិនឃើញស្អីអញឃើញតែអញលហាមតបាល់អញចង់ឡើងប្រហែលស្អាងទទួលមិនបានបោកក្បាច់ស្រីតែឃើញតែអញលហាមបងប្អូនណាបើអ្នកដឹកនាំណាពិតជាមានចេតនាចង់យកអារឿងហ្នឹងចេញពីស្រុកខ្មែរយកអារោងចក្រហ្នឹងដោយចិត្តអាណិតអាសូរយកចេញបានណាបងប្អូនប្រកបទៅយកចេញបានបងប្អូនទៅរមើលទៅតើប្រទេសណាមួយដែលជាប្រទេសជឿនលឿនណាព្រួយហើយកម្មកោកម្មការនីបើគេប្រាក់ខែត្រឹម100ហ្នឹង150 160ហ្នឹងប៉ណ្ណឹងចុះបងប្អូនទាម7 800គេឲ្យហ៎អត់ឲ្យទេពីព្រោះរោងចក្រនៅក្នុងប្រទេសគេផ្សេងផ្សេងប្រាក់ខែតិចអញ្ចឹងសរុបមកវិញតើយកចេញតើយកចេញយកចេញហ្នឹងយើងយកលៀមណាអត់ទេយកលៀមដាច់ពោះងាស់បងប្អូនត្រូវ train វាម្ដងតិចម្ដងតិចឲ្យចូលក្នុង section ថ្មីចូលក្នុងចង្វាក់ផលិតកម្មថ្មីហើយទៅអារបៀបនោះបានតែម្ដងតែត្រឡប់មកវិញឯងបងប្អូនកុំថាតែប្រទេសណាសូម្បីតែម៉ាឡេស៊ីអាប្រទេសពុកអលួយដែរហ្នឹងបងប្អូនអត់មានជនជាតិម៉ាឡេស៊ីធ្វើកម្មករសំណងឡើយអញ្ចឹងបានអាណាធ្វើយកពីប្រទេសផ្សេងទៅអត់មានប្រជាប្រដ្ឋម៉ាឡេស៊ីធ្វើកម្មករសំណងអត់ទេយើងក៏ដូចគ្នាគ្រាន់តែយកវិស័យកាត់ដេរមួយហ្នឹងចេញអត់បានហើយក៏ញៀនបងប្អូនញៀនហេដេរយូរយូរតែអញដូចញៀនហ្មងតែខែតិចច្រើនអញគិតអញញៀនហ្មងឮតែលោកវាសនាយកចេញអញឈប់បោះស្នោតឲ្យមានរឿងខ្លះគួរអស់សំណើចទេបងប្អូនអាមួយហ្នឹងមកនិយាយប្រាប់ខ្ញុំវាថាម៉េចទេពូអើយពូខ្ញុំហ្នឹងគាត់ឆ្លាញ់ពូណាស់និយាយវាស្ដាប់រងថ្ងៃប៉ុន្តែឥឡូវគាត់ឈប់ស្ដាប់ហើយគាត់ថាគាត់បោះស្នោតឲ្យទេរឿងអីខ្មួយអាត្រង់ពូនិយាយថាតើឈ្នះឆ្នោតបាត់កតិនស្រាកន្លែងហ្នឹងគាត់ថាអត់បោះស្នោតឲ្យហ្មងកម្មកោកម្មការនីបែបផងអាទៅបើហ្នឹងឯងពីថ្ងៃមុនលើកខំវាសនាថាបាត់រោងចក្រពីអញញៀនអញចង់ដេទៀតអញអត់បោះស្នោឯងព្រោះបាត់រោងចក្របងប្អូនតែយើងគិតគូរពីរឿងជីវភាពពីរឿងសេចក្តីសុខទុក្ខរបស់កម្មករហើយយើងគិតពីរឿង
ការយកកម្មករចេញពីរឿងហ្នឹងដោយរឿងអីហ៎មានអណានៅសុកសុករួចបិទទៅបងប្អូនយកទៅណាដូចខ្មែរយើងសប្ដងថ្ងៃបងប្អូនខ្ញុំអត់ដឹងគេនិយាយថាម៉េចហើយគេធ្វើម៉េចខ្ញុំអត់យល់សុកគេសម្រាមនៅមុខផ្ទះបងប្អូនដីធ្លីគេបើកណាឲ្យតែឃើញឡានមកតាក់តងជាមួយនឹងធូលីតាមខ្នល់គឺបើកហ្មងបើកគេបើកយកទៅខ្មែរយើងបាញ់បាញ់ហើយបាញ់ឲ្យវាទៅណាបងប្អូនឲ្យតែសុផុតពីខ្នល់ទៅបើកគ្នាបំបត្តិស្រីខូចហើយបំបត្តិយកទៅណាអាចដឹងតែដឹងឲ្យអស់ពីទៅនឹងតែឯណាទៅទៅតែអញ្ចឹងខ្មែរយើងអញ្ចឹងអញមិនដឹងឲ្យទៅណាទៅទៅដឹងពីបង្កក់ឲ្យតែបែកពីបង្កក់ឲ្យទៅណាទៅទៅទៅណាទៅចេះឆ្ងល់ច្បាច់ដូចម្សៅអញ្ចឹងបងប្អូនតែច្បាច់ពីបាត់ដៃទៅវាត្រូវហៀទៅទៅណាមួយបើយើងពិតជាគិតដល់ជនជាតិរបស់យើងពិតប្រកបមែនណាបងប្អូនយើងវាមិនដែលដេញត្រឡប់ដេញត្រឡប់នេះបងប្អូនណាខ្ញុំមើលឃើញប្រទេសរបស់យើងណានៅសល់អាដីក្នុងក្រុងហ្នឹងដែលស្រុកគេណាគេធ្វើមុនយើងគេកែអត់កើដោយប៉ារីជង្អៀតណាបាងកកឲ្យជង្អៀតណាគ្រាន់តែរកកន្លែងដាក់ខ្សែភ្លើងចុះក្រោមក៏អត់បានផងខ្មែរយើងនៅកណ្ដាលកណ្ដាលក្រុងច្រើនណាបងប្អូនដីរត់ដីដូចបាងកកធំណាស់ម្ចាស់ថ្លៃធំណាស់បងប្អូនណាបើយើងឈ្នះឆ្នន់កន្លែងហ្នឹងបាត់ធ្វើអីទេធ្វើកន្លែងដើរលេងហ្មងបងប្អូនបាត់ធ្វើអីធ្វើកន្លែងដើរលេងហ្មងគាត់ហាក់បីដូចជាស្ដាយដូចដីគាត់ចឹងឲ្យមកប្រជាប្រដ្ឋមានកន្លែងដើរលេងហ្នឹងគាត់ថាមិនកើតដូចដីគាត់ចឹងហីមករ៉េ2000ដុល្លារដូចឲ្យដើរលេងកើតទេបងប្អូនគាត់ចឹងមកបងប្អូនចាំតែមើលអាបង្កក់ហ្នឹងផ្ទះឡើងខ្ពស់ខ្ពស់បងប្អូនចាំតែស្ទះចរាចរណ៍ឥឡូវហ្នឹងមិនទាន់មានអាផ្ទះនៅកន្លែងហ្នឹងមកចរាចរណ៍ជិតងាប់បងប្អូនសិង្ហបុរីកន្លែងខ្លះឲ្យយើងមើលទៅទេហ្មងណាដោយអាកន្លែងបាញ់ទឹកធ្វើស្អុយធ្វើស្អុយនៅលើអាទឹកបាញ់ផ្សែងទៅហ្នឹងគឺឲ្យទេសចរទៅអង្គុយមើលទៅទេហ្មងប៉ិនទេអីកើតបងប្អូនវាបានលុយទៅដល់ជនជាតិវាត្រង់អាអ្នកលក់ដល់ជុំវិញនោះអ្នកលក់ដល់ជុំវិញផ្សារនោះដល់ពេលយើងទៅអង្គុយមើលភ្ញៀវទេសចរទៅអង្គុយមើលដល់ពេលអញ្ចឹងមិនទិញរបស់ប្រជាប្រដ្ឋវាស៊ីកន្លែងហ្នឹងចូល free អត់មានតែយកលុយអីទេយើងបង្កងធំជាង Marina Bay Marina Bay ធំជាងសិង្ហបុរីកន្លែងក្នុងជាតិបងប្អូនខ្ញុំចេះតែនឹកក្នុងចិត្តសិង្ហបុរីវាបាញ់អាទឹកនឹងឡើងរួចហើយវាប្រចាំងពីប្រវត្តិសិង្ហបុរីប្រចាំងលើទឹកហ្នឹងនិយាយពីវាប្រចាំងតាំងពីវាក្រមកខ្ញុំជឿអ្នកគុញបើ LDP ឈ្នះយើងប្រចាំងតាំងពីប្រវត្តិយើងតស៊ូមកកែផ្នត់គំនិតមកប្រចាំងលើអាផ្ទាំងទឹកហ្នឹងឲ្យប្រជាប្រដ្ឋបរទេសវាមកមើលបងប្អូនដឹងភឿទេសចរប៉ុណ្ណាទេបងប្អូនស្រុកខ្មែរយើងបើមកតែ20ឬ30លានភឿទេសចរសឹងតែយើងទាំងអស់គ្នាมันបាច់ធ្វើការងារអីផ្សេងក្រៅអំពីវិស័យទេសចរទាំងអស់គ្នាហ្មងចូលក្នុងវិស័យទេសចរទាំងអស់តើមានភឿទេសចរមកហើយដំណើរការរឿងអីក៏ទៅមុខរួចដែរទៅស្រួលហ្មងបងប្អូនអត់មានមើលឃើញរោងចក្រមួយហ្នឹងវាអត់បានផ្ដល់ការរីកចម្រើនដល់ប្រទេសវាគ្រាន់តែផ្ដល់ការរស់ក្នុងដំណាក់កាលឥឡូវហ្នឹងទេឬយ៉ាងម៉េចខ្ញុំពេលដែលខ្ញុំជីកឡានតាមផ្លូវមើលឃើញកម្មករកម្មការនេះចេញពីរោងចក្រខ្ញុំមានអារម្មណ៍ថាម៉េចទេឲ្យឈរដូចនំប៉័ងគេបិឈរដាក់ក្នុងកញ្ឆេអញ្ចឹងដល់ពេលមើលទៅតិចវាសត្វតកាខ្ញុំនឹកក្នុងចិត្តថាអោក្មួយហើយវាសំណាស់ក្មួយអត់មានប្រអិនណាជួយក្មួយបានទេវាសំណាស់ព្រោះម្ចាស់គេអញ្ចឹងស្ដាប់នឹងចម្រៀងស្អីចម្រៀងស្អីទេអត់អាសូរខ្លួនអាទៅដេរោងចក្រឲ្យសក់ឲ្យក្ហមតែងខ្លួនលាបមុខលាបមាត់អូយម្ចាស់គេអត់ប្រណីខ្លួនគេផងហ្នឹងអត់អាសូរខ្លួនមកចាក់ឡាយមនុស្សមានកំណើតទៅត្រូវមានការឈឺចាប់បងប្អូនឈឺចាប់អាត្រង់ហ្នឹងឯងពួកកូរ៉េក្តៅខ្ញុំណាស់នោះណាខ្ញុំថាអញកោតទៅធ្វើកញ្ចាស់គេនៅកូរ៉េហើយរំកើតរំកើតមនុស្សមានកណើតទៅមានការឈឺចាប់បងប្អូនគេមើងងាយយើងឈឺចាប់ណាបងប្អូនចាំទុកមនុស្សមានកណើតទៅអញ្ចឹងហើយនេះគេជិះគេជន់ហើយនៅលៀបសក់ក្រហមសំពងមើលទៅគូមុខគូមាត់អូយដឹងស្អីដូចទៅពួកកូរ៉េរំច្រៀងកាត់អញចេះឆ្ងល់មិនរំកើត
ប្រទេសបងឯងចឹងរំកើតឯងរំកើតទេរំកើតទេបងប្អូនសរុបមកវិញអ្វីដែលខ្ញុំចង់និយាយគឺខ្ញុំចង់យកអាមុខលបងណាដែលប្រាក់ខែតិចតិចនឹងចេញពីប្រទេសខ្មែរឲ្យបានបងប្អូនមើលឃើញខ្លួនឯងនឹងដូចជាគ្រឿងម៉ាស៊ីនទេគ្រឿងម៉ាស៊ីនគឺគេចាក់ប្រសាំងឲ្យតែមុខឯណារាល់ថ្ងៃនឹងស៊ីគ្រាន់តែរស់អត់មានសល់ទេដូចគ្រឿងម៉ាស៊ីនណាបើអ្នកដឹកនាំនឹងជាអ្នកដឹកនាំស្នេហាជាតិមែនណាបងប្អូនឃើញអញ្ចឹងណាសង្វេគជាពិសេសគឺនៅក្រោមការគ្រប់គ្រងដឹកនាំរបស់យើងទៀតខ្ញុំមកបើខ្ញុំដឹកនាំប្រទេសរួចហើយប្រជាប្រដ្ឋចឹងណាបងប្អូនស្មាតោសដឹងនិយាយថាម៉េចសឹងថាស្លៀកខោល្អស្លៀកអង្ការទេបងប្អូនស្លៀកអង្ការទេវាមានអារម្មណ៍ girl tea ពីក្នុងខ្លួនមកពលរដ្ឋរបស់យើងក្រោមការទុកចិត្តរបស់ប្រជាប្រដ្ឋបោះឆ្នោតមកយើងអសមត្ថភាពយើងធ្វើអីអត់កើតទេបងប្អូនដូចមានអារម្មណ៍ថាចង់ឈប់ពីតំណែងនឹងភ្លាមហ្មងតែគេធម្មតាគេអួតទៀតណាថារោងចក្រនឹងបានផ្ដល់លុយឲ្យកម្មករប៉ុណ្ណេះប៉ុណ្ណោះចំណូលជាតិឡើងប៉ុណ្ណេះឡើងប៉ុណ្ណោះបើឯងនៅតែមានគំនិតតែប៉ុណ្ណឹងទេមិនព្រមមានគំនិតចង់ឬបំរាស់ទេស្រុកខ្មែរនៅតែប៉ុណ្ណឹងបងប្អូននៅតែបង់ក្លាដែរនៅតែដូចចិននៅតែដូចយួនប៉ុណ្ណឹងខ្ញុំគេថាអូយួនទេចាំខ្ញុំថាអូយប៉ុណ្ណឹងសុំទោសអញមិនដឹកនាំប្រទេសប៉ុណ្ណឹងទេបងប្អូនអត់ប៉ុណ្ណឹងទេអត់ឲ្យប្រទេសយើងប៉ុណ្ណឹងទេយ៉ាងតិចបំផុតក៏ប៉ុណ្ណឹងសង្គមពូដែរបងប្អូនយើងធ្វើបានណាបងប្អូនយើងធ្វើបានឲ្យតែយើងស្រោចដៃធ្វើទាំងអស់គ្នាឲ្យតែយើងយល់ពីផែនការបរិវត្តរួចហើយស្រោចដៃគ្នាធ្វើគេថាពលមានវិន័យនិយាយរួចហើយយល់គ្នាទាំងអស់ហើយឆ្វេងឆ្វេងស្ដាំស្ដាំពេលនោះណាស្រុករបស់យើងទៅហើយបងប្អូនប៉ុណ្ណឹងបងប្អូនណាស្រុករបស់យើងវាមិនមែនត្រឹមតែរឿងការចង់ធ្វើរីចម្រើនឬមិនរីចម្រើនប៉ុណ្ណឹងទេវាមានអាខាងកើតលូកដៃទៀតណាវាបញ្ហានៅត្រង់នឹងទៀតណាបងប្អូនបានថាស្រុកខ្មែរគេថាយើងចង់ធ្វើធំចង់ធ្វើនាយករដ្ឋមន្ត្រីអញថាអញគាត់ក៏លើឃើញស្រុកខ្មែរចង់រត់ដែរមែនទេចង់រត់ដែរបើគុំតែវាអត់មានអាណាដែលស្មោះត្រង់នឹងជាតិពិតប្រាកដឃើញតែមុខអាបោកបងប្អូនណាបើមានមនុស្សស្មោះត្រង់មែនតើខ្ញុំអត់ចូលឆាកយោបាយឡើយមិនគួរថាប្រជាប្រដ្ឋខ្មែរយើងល្ងង់ដល់ម្លឹងណាបងប្អូនល្ងង់ដល់ម្លឹងដល់ពេលគេដឹងថាប្រជាប្រដ្ឋខ្មែរយើងល្ងង់ដល់ម្លឹងណាបងប្អូនបានគេធ្វើសកម្មភាពតម្រូវតាមភាពល្ងង់របស់ប្រជាប្រដ្ឋយើងទៅជួនកាលយើងមិននឹកឃើញថាយីខ្មែរអីក៏ល្ងង់ដល់ម្លឹងបងប្អូន CPP គេបង្រៀនប្រជាប្រដ្ឋឲ្យគោះណាគេបានចំណេញច្រើនណាខ្ញុំសន្និដ្ឋានលេងលេងតែប្រហែលពួកយើងមិនមានតំណែងច្បាស់លាស់ខ្ញុំថាប្រហែល20កៅអីទៅ40អារឿងបង្រៀនឲ្យគោះហ្នឹងណាគាត់ហ្នឹងអាបោះឆ្នោតមិនផងដល់ពេលគេទៅបង្រៀនឲ្យគោះគាត់ថាអូបោះឆ្នោតចឹងទេគឺគូលេខ4ចឹងហ៎គាត់និយាយចឹងអ៊ំមួយគាត់បោះឆ្នោតកូនគាត់ខាងគណៈបកប្រជាជនប៉ិនស្គាល់យើងការពិតគាត់មិនមែនគណៈបកប្រជាជនទេប៉ិនគាត់ធ្វើការឲ្យគណៈបកប្រជាជនប៉ិនគាត់នៅខាងយើងគាត់ថាហួសចិត្តរបស់គាត់ក៏សួរប៉ាប៉ាឯងបោះឆ្នោតឲ្យពីណានឹងគាត់និយាយថាម៉េចទេអញបោះឆ្នោតឲ្យស្ដាច់ហាខ្ញុំនៅខាងគណៈបកប្រជាជនមិនប៉ាឯងបោះឆ្នោតឲ្យស្ដាច់ហាហើយនៅខាងគណៈបកប្រជាជនទេហើយចុះអញឃើញខ្ញុំបណ្ដាចែកណោចឹងហើយថៃគាត់ខ្ញុំបណ្ដាចែកណោណាចែកណោនេះមានស្ដាច់តើមិនរៀងណាចែកណោអញតែឃើញអញស្មានតែឯងនៅខាងស្ដាច់បាត់អញបោះឆ្នោតឲ្យស្ដាច់បងប្អូនណាប្រជាប្រដ្ឋខ្មែរយើងល្ងង់ដល់ម្លឹងណាបងប្អូនអង្ការពីខ្ញុំនៅក្នុងគណៈបកសំស៊ីមានតាមួយនោះតាតែឯងបោះឆ្នោតឲ្យពីណាខ្ញុំបោះឆ្នោតឲ្យគណៈបកប្រជាជនគណៈបកប្រជាជនពីណាប្រធានខាងរដ្ឋរូបសញ្ញាអីថារូបសញ្ញាអីរូបសញ្ញាទៀនបោះឆ្នោតឲ្យពីណាឲ្យគណៈបកប្រជាជនគណៈបកប្រជាជនពីណាប្រធានខាងរដ្ឋរូបសញ្ញាអីតារូបសញ្ញាទៀនបងប្អូនល្ងង់ដល់ម្លឹងអញ្ចឹងបានគេអូសដៃគូសហ្នឹងអូបោះឆ្នោតចឹងទេអញខំតបៃលូតបោះឆ្នោតអញភ័យណាស់មិនបោះមកទៀតអូគូសលេខ4ចឹងទេអីស្រួលចង់មកចាំអញគូសឲ្យ20កៅអីបងប្អូនអញចង់ណា20កៅអីយីបើខ្ញុំវិញខ្ញុំមិនយកទេស្លឹកឆ្នោតអញ្ចឹងបងប្អូននឹងយកទៅធ្វើអី
ដឹកដឹកនាំប្រទេសម៉េចប្រជាប្រដ្ឋអញ្ចឹងបើយើងចង់ដឹកនាំប្រទេសពិតប្រកបទៅបងប្អូនវាទាល់ពលរដ្ឋយើងចេះដល់ពេលខ្ញុំមើលប្រជាប្រដ្ឋខ្មែរយូរៗទៅខ្ញុំថាយីស្អីក៏មានដែរអញ្ចឹងបង្កណបកប្រជាជនគេតែពង្រៀនគុំពង្រៀនគុំហ្នឹងគេបំភ័យសមអាខ្លះគេថាតែឯងគុំរួចហើយដល់ថ្ងៃនោះតែដោតបានតែដោតគេដឹងព្រាមគាត់តែអាបំភ័យសបបែបសបយ៉ាងអញ្ចឹងបានផែនភ័យអីខ្ញុំថាអញ្ចឹងចុះភ័យអីយីប្រជាប្រដ្ឋខ្មែរយើងយ៉ាប់តមួយឡងបងប្អូនដល់ពេលខ្ញុំលើក្មួយក្មួយនិយាយពីឪចេះឪចង់ខ្ញុំចេះនឹកចិត្តអូយខ្មែរយើងវាចឹងតាបានមនុស្សល្អមនុស្សត្រឹមត្រូវមនុស្សជួយជាតិមែនតែមនុស្សស្មោះត្រង់ងើបមុខមរួយដោយសាររឿងប្រជារដ្ឋខ្មែរល្ងងអញ្ចឹងបានកន្លែងខ្លះរឿងប្រជាធិបតេយ្យហ្នឹងមិនស្រួលទេណាបងប្អូនប្រជាធិបតេយ្យវាបានអីតែបានពហុគណិតពូមកគណិតច្រើនណាគេយកមកទៅចែកគ្នាអំពីរឿងមធ្យោបាយធ្វើដំណើរដើម្បីរកសុខភាពភាពអាណាទៅណាមកណាដើម្បីកុំឲ្យវាគ្រោះថ្នាក់ចរាចរណ៍អានោះថាជីកកប៉ាល់ហោះជីឡានជីអីយងធ្វើមើលឡានយងធ្វើមើលម៉ូតូអីដល់ពេលមួយនោះក៏និយាយថាម៉េចអត់ទេបើតាមខ្ញុំដើរហ្មងដើរដើរទៅគ្រោះថ្នាក់ចរាចរណ៍ថាយីអោតោះអានឹងមិនពហុគណិតទេបងប្អូនពហុគណិតបើជាថាបតៃវាបានអាពហុគណិតនឹងមកប៉ុន្តែកន្លែងខ្លះមិនពហុគណិតទេបងប្អូនពហុគណិតវាយ៉ាប់ណាស់ទៅឥឡូវចាប់ពីរឿងនិយាយរឿងខ្មែរពេកខ្ញុំចង់ចាប់ដើមឆ្លើយសំណួររបស់បងប្អូនដែលខ្ញុំយល់ថាវាសមស្របជាមួយនឹងពេលវេលារបស់យើងផងវាសមស្របតែនឹងខ្ញុំនឹងត្រូវឆ្លើយទៅវិញផងអំពីរឿងទី1ឃោសនាក្រមសាគមសង្កាត់តើយើងយកគោលនយោបាយសម្រាប់ឃុំសង្កាត់មួយមួយនឹងយកទៅឃោសនាឬយើងឃោសនាយន្តការ8ចំណុចបងប្អូនមិនបាច់ទៅធ្វើផែនការសម្រាប់ឃុំសង្កាត់មួយមួយទេជាក់ស្ដែងជាក់ស្ដែងយើងអត់អាចតែឈ្នះក្រមប្រសាឃុំសកាត់ទូទាំងប្រទេសបានទេឬយើងអាចឈ្នះមតិភាគច្រើនមានន័យថាឃុំសកាត់ជាង16,007ខ្ញុំផ្លេចបាត់ណាគឺថាយើងអត់បាន 50% បូក1ទេដូច្នេះកុំទៅធ្វើគោលនយោបាយសម្រាប់ឃុំសកាត់អីជាក់ស្ដែងវាមិនទាន់ឈ្នះដល់កម្រិតនឹងទេมันបាច់ទៅធ្វើគោលនយោបាយសម្រាប់ឃុំសកាត់មួយមួយទេសឹងតែនិយាយថាបើយើងឈ្នះទៀតណាក្រមប្រសាឃុំសកាត់នឹងយើងឈ្នះច្រើនអមរយើងឈ្នះ70%ឬ80%ក៏អត់ធ្វើផែនការបានដែរពោលថាវិការជាតិលើក្តោបដែរហ្នឹងបើដឹងឲ្យយើងឈ្នះគឺវាប្រកាន់អត់ឲ្យធ្វើអីកើតទេបងប្អូនឃើញទេមេឃុំក្រុមប្រសាឃុំសង្កាត់គេឲ្យវាខែតិចតិចខែអីគេឲ្យតិចឲ្យហែងធ្វើការអត់កើតហ្មងណាហែងឲ្យតែមកធ្វើការទៀងទាត់រាល់ថ្ងៃគឺដឹងហែងអត់បាយស៊ីហ្មងពួកវាខែវាតិចប៉ុន្តែដល់ខាងអញវិញមានលុយប៉ាក់ជួយឲ្យវាខែច្រើនហ្មងគេលុយហែងមានលទ្ធភាពមកធ្វើការប្រជារដ្ឋមើលឃើញថាហែងល្អដល់ពេលចឹងអើវាខែតិចប៉ុនខាងអញអញមានប្រាក់បាក់គេឧបត្ថម្ភស្ទីលវាសពបែបសពយ៉ាងអ្នកខ្លះគេនិយាយថាមិនក្រពេកអញ្ចឹងទៅដោះស្រាយបញ្ហាជាតិមិនកើតយើងធ្វើមិនឲ្យធូរធារសិនអត់មានធូរធារទេងើបមុខឲ្យរួចទេគេមិនឲ្យយើងធូរធាររួចហ្មងអត់ឲ្យធូរធាររួចហ្មងអត់ឲ្យឲ្យងើបមុខរួចហ្មងអញ្ចឹងបានខ្ញុំចេះតែប្រាប់ឲ្យបងប្អូនគិតពិចារណាឲ្យឃើញថាទោះបីក្រប៉ុណ្ណឹងក៏ដោយត្រូវងើបពេលឥឡូវហ្នឹងបើធូរធារហើយដល់ងើបធ្វើអីបើវាស្រួលដល់ងើបធ្វើអីបើចាំបើធូរធារហ្នឹងធូរប៉ុន្មានទេបងប្អូនគេដឹងកពោតយើងគេដឹងថាយើងប្រងធូរងើបដល់ពេលអញ្ចឹងគេសង្កត់អត់ឲ្យយើងងើបរួចទេគោលនយោបាយសម្រាប់ឃុំសង្កាត់ដែលយើងធ្លាប់ឃោសនាពីកន្លងមកហើយយើងយល់ថាវាគួរតែបន្តឃោសនាទៅទៀតគឺរឿងការផ្ដល់អំណាចឲ្យប្រជាប្រដ្ឋនៅក្នុងឃុំសង្កាត់ដែលគាត់បោះឆ្នោតឲ្យគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខ្ញុំទៅឃោសនាសម្រាប់ក្រមប្រសាឃុំសង្កាត់ណាបងប្អូនខ្ញុំអត់ដែលធានាឬកឹមសខាទេខ្ញុំអត់ចេះកុហកឯងបងប្អូនអាណាទៅមើលសមាជិកក្រុមប្រសាឃុំសង្កាត់មកប្រទេសបានប្រធានបាបងប្អូនខ្ញុំទៅឃោសនាខ្ញុំថាបងប្អូនមើលខ្លួនឯងបើថាឃើញកើតទេកំបោះខ្ញុំនិយាយចឹងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ
ជាពិសេសខ្លួនខ្ញុំផ្ទាល់ខ្ញុំអធិនាទេអំពីរឿងបេក្ខជនសម្រាប់ឈរក្រុមសាគមសង្កាត់ប៉ិតណាស់ថាពួកយើងខ្ញុំជឿជាក់ហើយថាសម្រាប់សម្រាំងពីព្រោះមនុស្សប្រធានធ្វើណាអាសមាជិកវាធ្វើនោះប៉ុន្តែឲ្យខ្ញុំធានា 100% ខ្ញុំមិនដឹងបងប្អូនបើខ្ញុំអត់ស្គាល់ផងអញ្ចឹងនិយាយខ្លីថាបើបងប្អូនមើលទៅថាសំគួរគួរបោះឆ្នោតឲ្យបោះទៅបើថាមិនសំគួរទេកុំបោះឲ្យតែគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអាចជួយបងប្អូនឲ្យបងប្អូនមានអំណាចគ្រប់គ្រងមេឃុំរបស់បងប្អូនបញ្ជីឈ្មោះបោះឆ្នោតក្នុងឃុំមួយមួយមានបងប្អូនសម្រាប់តែគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលឈ្នះជាមេឃុំទេបើសំណាជាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យជាប់ជាមេឃុំណារួចហើយមេឃុំធ្វើមិនកើតទេបងប្អូនធ្វើម៉េចដឹកមេដៃតាមឈ្មោះរបស់បងប្អូននឹងឲ្យបាន 50% បុក1ដកមេឃុំចោលហ្មងឲ្យតែបាន 50% បុក1ព្រោះបើសំណាជាយើងមិនជាប់ជាមេឃុំទេសំឡេងភាគច្រើននៅខាងគេអញ្ចឹងគេអាចដឹកមេដៃសម្លាក់សមាជិកក្រុមប្រឹក្សាគុំយើងបានប៉ុន្តែបើជាប់មេឃុំណាមានន័យថាសំឡេងយើងច្រើនណាអញ្ចឹងបើប្រជាពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតប្តឹកមេដៃ 50% បុក1ឡើងទៅគណៈបកអត់មានសួរនំអត់មាននិយាយថាអ្នកឯងខុសអីប្រជាធិបតេយ្យគេអត់សួរខុសអីមតិប្រជាជនគេដកគឺដកខ្ញុំអត់សួរទេអត់មានឲ្យសមាជិករបស់យើងមកតវ៉ាទេហេខ្ញុំអត់ខុសផងប្រជាប្រដ្ឋស្អប់ខ្ញុំខ្ញុំថាខ្ញុំអត់មានគិតពីរឿងអ្នកឯងខុសឬមិនខុសទេខ្ញុំគិតថាប្រជាប្រដ្ឋស្អប់អ្នកឯងគេអត់ពេញចិត្តឥឡូវគេដកហើយប៉ុន្តែបើមនុស្សនឹងខូចចាស់វាខូចដូចជាក្រុមប្រឹក្សាគុំសង្កាត់ឬមេឃុំរបស់គណៈបកសំរងស៊ីវាខូចខូចណាស់ហើយប្រជាប្រដ្ឋមិនព្រមផ្តិតមេដៃតម្លាក់ខ្ញុំថាឲ្យងាប់ស្រឡះទៅឲ្យមេឃុំនឹងជន់ក្បាលទៅបើបងប្អូនមិនចេះធ្វើការមិនចេះផ្តិតមេដៃដើម្បីតម្លាក់មេឃុំរបស់ខ្លួនសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺជួយបងប្អូនបានតែប៉ុណ្ណឹងកលតិសៈនេះជួយបានតែប៉ុណ្ណឹងអារឿងគោលនយោបាយសម្រាប់អភិវឌ្ឍឃុំសង្កាត់កុំដាក់ផែនការទៅមិនរួចទេបងប្អូនឃុំណាដែលយើងឈ្នះថវិការដ្ឋយុទ្ធគេបិទចិត្តងាប់ចិត្តនោះហើយគ្រាន់តែថាធ្វើការអត់ពុកលួយដោះស្រាយឲ្យបានត្រឹមត្រូវរឿងអីរឿងអីដែលគេកំណត់នៅក្នុងច្បាប់ឃុំសង្កាត់ហ្នឹងយើងអនុវត្តឲ្យបានត្រឹមត្រូវប៉ុណ្ណឹងបានហើយកុំលើកផែនការទៅអភិវឌ្ឍឃុំអីទៅមិនរួចទេយើងដឹងថាវាទៅរួចមកថាវិការជាតិហ្នឹងគេអត់តម្លាក់ឲ្យយើងអភិវឌ្ឍទេទៅមិនរួចទេអញ្ចឹងការឃោសនាសម្រាប់ក្រុមប្រឹក្សាឃុំសង្កាត់និយាយទៅប៉ុណ្ណឹងថាសម្ព័ន្ធដើម្បីប្រជាធិបតេយ្យអត់អាចជួយបងប្អូនបានរឿងអីទេក្រៅអំពីការផ្ដល់អំណាចឲ្យបងប្អូនគឺបងប្អូនអាចប្តឹងមេដៃក្នុងករណីដែលសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឈ្នះឆ្នោតជាប្រធានក្រុមប្រឹក្សាឃុំសង្កាត់គឺបងប្អូនអាចប្តឹងដៃគឺគណៈបកអត់មានមើលទេគឺដឹងថាតម្លាក់ជូនបងប្អូនហើយមានន័យថាយើងផ្ដល់អំណាចឲ្យប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសប៉ុណ្ណឹងក្រៅពីនឹងគឺអត់មានសន្យាទាំងអស់រឿងឲ្យយើងទៅធានាសមាជិកក្រុមប្រឹក្សាគុំសង្កាត់របស់យើងគឺអត់ទេគាត់នៅក្នុងតំបន់របស់គាត់គាត់អាចយល់ច្រើនជាងយើងនេះគឺជាសារនយោបាយដែលយើងត្រូវឃោសនានៅពេលដែលយើងបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់បន្ទាប់មកទៀតកត្តាអ្វីខ្លះដែលយើងអាចតម្លើងប្រាក់ខែដល់កម្មករបងប្អូនណារឿងស្អីក៏គេយកទៅផ្ទុកនឹងកម្មករទាំងអស់ហ្នឹងណាពីព្រោះវាអត់កន្លែងចេញចង្អោមួយហ្នឹងណាគឺផ្លូវទឹកដែលគេអាចចេញបានអាពុកអលួយដល់ពេលតកែវាខាតវាអីវាតែគេពុកអលួយច្រើនក៏យកទៅຕົកលើកម្មករវាត្រូវកាត់លើនោះវាត្រូវរកកន្លែងចេញណាពីព្រោះມັນបងលុយឲ្យគេពេលណាគេទៅចំណិតទៅអីតែມັນបងលុយឲ្យគេគឺវាទៅមិនរួចអញ្ចឹងបងលុយឲ្យទៅពុកអលួយហ្នឹងរួចហើយមកຕົកលើកម្មករព្រោះផ្លូវចេញកន្លែងហ្នឹងផ្លូវទឹកវាធូរជាងគេកន្លែងហ្នឹងវាអាចហូរទៅបានភ្លើងស្រុកខ្មែរទិញពីស្រុកយួនស្រុកគេ200ភ្លើងហើយស្រុកខ្មែរភ្លើងវាថ្លៃដល់ពេលវាថ្លៃដល់ពេលចឹងដេវាមិនសូវចំណាញ់ដល់ដេវាមិនសូវចំណាញ់ក៏យកទៅជន់លើកម្មករអាពុកអលួយនឹងមកចោលពុកអលួយនៅក្រសួងពុកអលួយនៅកន្លែងឆែកពុកអលួយតាមផ្លូវដឹកទៅអាពុកអលួយកន្លែងណាក៏ដោយក៏យកមកសកត់លើកម្មករសរុបមកវិញថាតម្លើងប្រាក់ខែកម្មករហ្នឹងបាន
គាត់ដែលប្របាក់អំពើពុករលួយហ្នឹងបានមួយចំនួនហ្នឹងថាបានមួយចំនួនធំខ្ញុំគ្មានទិន្នន័យអំពីរឿងហ្នឹងទេប៉ុន្តែខ្ញុំយល់ថាបានមួយចំនួនធំបើបងប្អូនយល់ថាខ្ញុំហ្នឹងវាដូចតាពូវាដូចតាបងវាដូចតាប្អូនដូចក្រុមគ្រួសារហើយបើបងប្អូនជឿទុកចិត្តអញ្ចឹងខ្ញុំសូមពិនិត្យសិនខ្ញុំមិនអាចមានទិន្នន័យច្បាស់គ្រប់តែរឿងនេះបងប្អូនខ្ញុំអត់ចេះនិយាយដូចកឹមសខាទេបើបងប្អូនទុកចិត្តហើយដល់ពេលយើងស្ញាក់ស្នោតយើងទៅពិនិត្យសិនថាតើវាអាចទៅឡើងប្រមាណគាត់តាមបាត់អំពើពុករលួយមួយទៅឡើងទៅឡើងបានណាបងប្អូនប៉ុន្តែអាប៉ុណ្ណាខ្ញុំមិនហ៊ានថាទេបន្តមកទៀតសួរថាតើកត្តាអ្វីខ្លះដែលយើងអាចទាក់ទាញវិនិយោគទុនបរទេសមកធ្វើវិនិយោគទុនស្រុកខ្មែរបងប្អូនណាវិនិយោគទុនធំធំអាមេរិកកាំងនេះមួយជប៉ុននេះពីរកម្រចូលស្រុកខ្មែរបងប្អូនពីព្រោះក្រុមហ៊ុនវាស្អាតបងប្អូនមិនបាច់មើលស្អីទេបងប្អូនមើលតែក្រុមហ៊ុនប៊ីឡាញបើតាមព័ត៌មានដែលខ្ញុំធ្លាប់បានទទួលពីអ្នកធ្វើការក្នុងនឹងបងប្អូនក្រុមហ៊ុននេះខ្នាតអន្តរជាតិមិនតិចជាង4ឬ500លានទេដែលអាក្រុមហ៊ុននឹងខាតនៅស្រុកខ្មែរដាក់មេប្រូចរត់ហ្មងបងប្អូនធំបានទេគៀបគេស៊ីបងប្អូនគៀបគេស៊ីធម្មតាភាគហ៊ុនណាអាភាគហ៊ុនធំណាវាមានសិទ្ធិលក់ស្រុកខ្មែរដាក់ភាគហ៊ុនតន្ទិះក៏បានដែរបិណ្ឌអញខ្នងធំដល់ពេលវាខាតឡើងពេកណាវាទិញតែស្រីជីទិញបានផងទូរស័ព្ទគេស្រីជីអស់ហើយឯងអត់ស្រីជីវាស្មានតែស្រុកខ្មែរអាចទៅរួចអត់មានទេដោយបោះរយោអញ្ចឹងណាបងប្អូនណាយើងមានកំណត់ថាមកគេប្រាប់យើងច្បាស់សុំឡាយសិនតាមខែទៅ 5,000 6,000 អញ្ចឹងយើងគិតថាតែ 100,000 ជាងបន្តិចអាចធ្វើរយោបានឡាយសិនភ្នំពេញអាថោកជាងគេ 19,000 គ្រាន់តែភ្នំពេញមួយឡាយសិនហើយសុំតាមច្បាស់ 5,000 ណាបងប្អូនប៉ុន្តែដល់ពេលទៅក្រសួងគេថាមកចេះអស់ហើយអស់ហើយបើយើងចង់ទិញទៅទិញកន្លែងងក់បងប្អូនវាវាយកតែដាក់កន្លែងនោះឲ្យយើងទិញ9-10,000យើងកៀងបាន4-10,000ហើយតែថ្ងៃ4-10,000ណាគ្រាន់តែឡាយសិន9-10,000ពេញបើយើងធ្វើរយោទៀតអស់ជាង100,000បន្តិចថែមមកដល់100,000សរុបទៅថែ300,000យើងបាន4-10,000ណាសម្ងៃចុងណាបងប្អូនណាដល់ពេលប៊ីឡាញវាទិញអាស៊ីជីទិញអត់បានបងប្អូនយកនោះមហាយ៉ាប់យកនោះមហាយ៉ាប់អាណាទ្រាំបានបងប្អូន4-500លានដាក់មេប្រូចមកវាថាមកចេះពុកមកពុកអលួយអលួយលួយលួយអលួយមកប្រត់មកមហាពុកអលួយប្រត់មកដឹងនិយាយថាមកចេះគូថាសុកខ្មែរនេះមហាពុកអលួយប្រត់ប្រោយលែងនៅធម្មតាបងប្អូនណាវិយុគទុនល្អទៅចុងទៅពុតហ្មងហើយប៊ីឡាញពួកអ្នកធ្វើការនៅប៊ីឡាញគេថាប្រាក់ខែហ្នឹងខ្នាតអន្តរជាតិស្តង់ដាហ្មងរៀបចំប្រព័ន្ធវាមកវាប្រងធ្វើឲ្យសុកខ្មែរនឹងល្អទៅមនុស្សទេបងប្អូនទៅមនុស្សទេគំថារកស៊ីធំដល់ខ្នាតនោះខ្នាតត្រឹមខ្ញុំហ្នឹងបងប្អូនចកាអាមេរិក410ហិកតាអីប៉ុណ្ណឹងបងប្អូនដើមទុន30,000-40,000ដុល្លារប៉ុណ្ណឹងពិបាកខ្លាំងណាស់ឲ្យតែយើងលៀនក្បាលមកបងប្អូនវាគៀបវាសក់កត់គ្រប់បែបគ្រប់យ៉ាងអស់ឲ្យយើងចូលខាងវាអញ្ចឹងបានខ្ញុំថាចាំមើលទូរទស្សន៍ CNRP ណាបើខ្ញុំមានលុយទិញយកបាត់ 50% មកទិញហ៊ុន 60% អីមកព្រោះសំនឹងស៊ីគាត់ប្រកាសថា3លានអញមានលុយអញទិញមកលៀន700,000ហ្នឹងទិញយកបាត់លែងទូរទស្សន៍ CNRP ទូរទស្សន៍ LDP ម្ដងហ្វូនអញធំអញ្ចឹងណាពួកម្ចាស់ហ៊ុនធំចាំមើលបងប្អូនມັນស្រួលទេណាគេគៀបអត់ឲ្យផ្សាយពាណិជ្ជកម្មណាដល់ពេលនោះតែបានលុយណាបងទេនោះគេគៀបអត់ឲ្យផ្សាយពាណិជ្ជកម្មហ្មងអាណាហ៊ានផ្សាយពាណិជ្ជកម្មក្រុមហ៊ុនធំធំឲ្យតែហ៊ានឲ្យលៀនក្បាលមកឬគល់ឲ្យនៅតែណាទៅជន់ក្បាលឲ្យនៅក្នុងឲ្យដាច់កងមកឥឡូវណាបងប្អូនណាអុកញ៉ាខ្លះណាខ្ញុំស្គាល់រត់ចោលស្រុកណាកុំលឺតែអុកញ៉ាអុកញ៉ាចុងណាអុកញ៉ាគេរត់ក្បាលទុកពេលមានត្រូវកោលលុយព្រាមណាចែកណោចែកអីគេទៅរកអុកញ៉ាគ្រប់កន្លែងទាំងអស់អាយរកស៊ីមិនបានគេមិនដឹងគេដឹងតែស្កាត់កយស្កាត់កយរត់ចោលស្រុកណាបងប្អូនសរុបមកវិញដើម្បីឲ្យវិនិយោគទុនល្អចូលក្នុងស្រុកខ្មែរសំខាន់ទី1បងប្អូន
តែចំណាញ់គេមិនរកស៊ីទេតែអត់ចំណាញ់គេរត់ទេគេសៀបមើលជាពិសេសគឺតាមទូតតែទូតគេប្រាប់ថាកំហោស៊ីស្រុកហ្នឹងវាមកទេពង្រឹងការអនុវត្តច្បាប់បងប្អូនស្រុកមួយមួយបងប្អូនឧទាហរណ៍ដូចសិង្ហបុរីគឺថាស្អាតហើយលឿនស្អាតលឿនខ្លីហ្មងវិនិយោគទុនវាគឺលឿនមកបងប្អូនលឿនខ្លីឆ្លាទាំងអស់វិនិយោគទុនបរទេសឲ្យទៅចូលស្រុកខ្មែរវាថាធ្វើមកតារាងតម្លៃតាមច្បាប់តាមទម្លាប់នឹងរត់រងចាក់ម៉ាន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 ់វាឲ្យយើងធ្វើធ្វើមិនចាញ់យើងធ្វើមិនចាញ់គាត់ច្បាប់វានិយាយចេះវានិយាយចុះប៉ុន្តែដល់ពេលរត់ការជាក់ដៃវាមានក្រុមຕົកលើຕົកក្រុមຕົកលើຕົកដល់ពេលអញ្ចឹងយើងធ្វើគម្រោងសម្រាប់វិនិយោគនឹងធ្វើអត់ចាញ់យើងធ្វើមិនចាញ់ហើយយើងប្រាប់វាថាម៉េចទេបើអ្នកឯងចង់រស់ស៊ីស្រុកខ្មែរតើអ្នកឯងយល់ពីខ្មែរបើអ្នកឯងចង់ឲ្យខ្ញុំធ្វើដូចស្រុកអ្នកឯងធ្វើមិនកើតទេតើតើអ្នកឯងទុកចិត្តខ្ញុំឲ្យលុយមកវាឲ្យលុយមកចំអាអ្នកបោកខ្ទេចរត់ទៅវិញបណ្ដោយសរុបមកវិញបងប្អូនតើការអនុវត្តច្បាប់ហ្នឹងមានបញ្ហាហើយវិនិយោគទុនសំទោសបានតាខូចទេបងប្អូនចិនចិនខ្លាំងជាងគេមកបើថាខ្នល ADB វាលើកគម្រោង60លានឯប៉ុណ្ណឹងចិនលើកគម្រោង150លាន150លានហេតុចៃអញអត់អញធ្វើអត់150លានក្រុមហ៊ុនអញដេញថ្លៃអាអ្នកត្រួតពិនិត្យគម្រោងត្រួតពិនិត្យគុណភាពអញទាំងអស់អត់មានក្រុមហ៊ុនណាទេអញយកអត់អញធ្វើខ្នល់ឲ្យមួយខ្សែហួយហើយសញ្ញាជាពាក្យអញមក150លានហើយយក20លានណាអញយកដល់130លានទេហើយ ADB វាថាតា60លានលើនឹងឲ្យធ្វើស្តង់ដាខ្ពស់ជាងចិនទៀតស្រុកខ្មែរចិនស៊ីដាច់ហ្មងមានតាក្រុមហ៊ុនធឺនឹងទេបងប្អូនបានវាមកស្រុកខ្មែរអញ្ចឹងសរុបមកវិញដើម្បីទាក់ទាញវិនិយោគសំខាន់ណាស់ការពង្រឹងផ្លូវច្បាប់តែពង្រឹងទៅគេមើលឃើញថាចំណេញអាណាវាបុកក្បាលមកបងប្អូនទី2អារឿងជំនាញរបស់កម្មករក្នុងស្រុកសំខាន់ណាស់បើថាតែយើងអត់បណ្ដោះបណ្ដាលជំនាញកម្មករក្នុងស្រុករបស់យើងឲ្យវាត្រូវជាមួយនឹងតម្រូវការទីផ្សារក៏គេពិបាកនឹងមកវិនិយោគទុនស្រុកយើងដែរពីព្រោះអីពីព្រោះស្រុកមួយមួយបងប្អូនគេព្យាយាមទាញវិនិយោគទុនដែរបងប្អូនក្បែរក្បែរយើងជាពិសេសវៀតណាមហ្នឹងហ្មងវាព្យាយាមទាញដែរវាបង្កលក្ខណៈដើម្បីឲ្យវិនិយោគទុនហ្នឹងវាចូលស្រុកវាដល់ពេលយើងអត់បានបង្កលក្ខណៈឲ្យគេគេស្ទាបទៅដឹងថាស្រុកយើងវារស់ស៊ីចំណេញប្រហែលស្រុកយួនគេទៅស្រុកយួនណាបងប្អូនរឿងហ្នឹងវាអញ្ចឹងថាទឹកទឹកត្រជាក់ត្រីកុំណាបន្តមកទៀតក្មួយនិយាយពីរឿងការគ្រប់គ្រងប្រព័ន្ធសុខស្រាយខ្ញុំដឹងនិយាយថាម៉េចបងប្អូនទូទូខ្ញុំលែងចេះមើលកាលពីដើមមកបងប្អូនវិស័យចម្រៀងនិយាយរួមថាវិស័យសិល្បៈរបស់យើងឡើងដល់កំពូលខ្ញុំកំររកឃើញពាក្យមិនសមរម្យឬពាក្យឆ្កងនៅក្នុងបទចម្រៀងខ្មែរបងប្អូនបើបទភ្លេងខ្មែរគេហៅសម័យទំនើបហើយបទទំនើបហ្នឹងបងប្អូនប៉ិនស្ដាប់ទៅមានក្លិនមកអមស្ដាប់ពីចង្អាយទៅដឹងថាបទខ្មែរបទនេះបទសម័យឯងប៉ុន្តែវាចេញពីឫសគល់មហោរីទៅស្ដាប់ទៅដឹងហ្មងបងប្អូនហើយប្រោរបស់គាត់កំរររកឃើញពាក្យណាដែលឆ្កងណាស់ហើយបញ្ញាចម្រៀងវិញអត់មានអាសម្លេងដូចគូងាប់ហើយឡើងទៅច្រៀងបានទេសម្លេងសត្វកពូលល្មមល្មមផែសូសវឿនផែអីច្រៀងបានផងទៅមួយទេមួយមួយគឺខ្លាំងហ្មងវិស័យគុនក៏ដូចគ្នាវិស័យកីឡាក៏ដូចគ្នាខ្មែរឡើងដល់កំពូលបងប្អូនដល់ពេលឥឡូវខ្ញុំមើលម្បានខ្ញុំថាម៉េចចំណេះដឹងប៉ុណ្ណឹងចង់ឡើងទូទាស់បដាយខ្លាឡើងទៅមួយទេអ្នកផ្ដល់ទិន្នន័យឲ្យគេទស្សនាជាមួយសូមបងប្អូនជាវជាមួយម៉ែឯងធ្លាប់បដៅឲ្យនិយាយថាជាវជាមួយអញ្ចឹងហ៎ទិញជាមួយនឹងទូរស័ព្ទម៉ែឯងធ្លាប់បដៅអញ្ចឹងអីហាទិញទូរស័ព្ទអានេះមិនចេះនិយាយថាទិញជាមួយនឹងទូរស័ព្ទទៅវិញស្អីក៏ជាមួយដែរហើយធ្វើនឹងមកផ្សាយទូទាស់អញស្ដាប់ហើយទៅព័ត៌មានវិញខ្ញុំមើលម្បានដៅអញត្រូវការព័ត៌មានដុលបើអាណាបុកគ្នាបើអាណាងាប់កន្លែងណាតែប្រាប់អញមកចាំអញគិតអត់ទេអនុអាន២៣គ្លាវិភាកអាន២៣គ្លាវិភាកចេះដឹងអាណាចេះអានឹងចុកឲ្យទៅព័ត៌មានមក
ហើយចឹងហើយអត់ទេបងប្អូនវាខាងចេះវាខាងចុះតាមតាកំណត់នៃការយល់ដឹងរបស់វាទៀតទៀតនោះ VPN ឲ្យឯងស្ដាប់បងប្អូនណាខ្ញុំជូនការ2ឆ្នាំណាបងប្អូន2ឆ្នាំអត់ដែលមើលទូទាស់សំបីតែម្ដងអត់អត់ដែលមើលបើបើកមើលបើកមើល CNN អីមកផ្លែតែប៉ុណ្ណឹងខ្ញុំមើលអត់ការទូទាស់ស្រុកខ្មែរមើលឃើញអ្នកឡើងទូរទស្សន៍ហ្នឹងបងប្អូនអ្នកតែងចម្រៀងឲ្យអញស្ដាប់បញ្ញាមដល់អញផងរួចហើយកាន់ក្បាលមេក្រូបណ្ដៅអញអូទៅមិនរួចទេសឹកតាសេរីថោកថោកអាវោថោកថោកនៅឲ្យព្រៀតពេញទូរទស្សន៍ថាចំណែកដឹងឲ្យវាថោកអាទេពកសលក៏វាថោកទៅទៀតអាក្លត់ជើងទង្ហកទង្ហករួចឡើងទូទាស់ជើងអញស្ដាប់ដែរអូបងប្អូនណាបើខ្ញុំកាន់ការងារប្រទេសជាតិអញប្រាប់ឲ្យឯងត្រង់ក្ដុយភ្លឹកហ្មងអត់មានមកធ្វើអីអញ្ចឹងទេពួកវិធីកអីទាំងឡាយបងប្អូនយេមត្រង់អសរផងមិនដឹងទេឥឡូវនឹងពាក្យគាត់មួយខ្ញុំក្ដៅក្ដៅមកពាក្យគាត់និយាយទួនមកឯងគាត់ភាសាអីគាត់គាត់ណាខ្ញុំគាត់ណាគាត់ឯងបើគាត់ឯងមិនហែងហ្មងបាទគាត់អត់មកទួនមកគ្នាបងអ៊ំតាអស់ហើយមិនគាត់អញ្ចឹងមិននិយាយទួនមកហៅគាត់អញ្ចឹងគ្រូឯងគាត់បរៀនអញ្ចឹងគាត់បរោះទី3ណាណោះគាត់ដាក់ចងាយហើយនិយាយជាមួយអាអ្នកទី2នេះណោះណោះមើលគាត់មកហ่ะគាត់ណោះគាត់ដាក់ទី3ហើយឯងនិយាយទួនមកគ្នាមិនគាត់តែលោកអូនមកឯងគាត់ឈ្មោះអីទល់មកគ្នានិយាយទូរស័ព្ទគាត់ឈ្មោះអីដឹងខ្ញុំនិយាយថាម៉េចហ៎ហើយគាត់ពីណាដែរគាត់ហើយគាត់រកពីណាដែរគាត់ក្ដៅអញ្ចឹងបើនិយាយមកកាន់ឯងគាត់ហើយអញទៅវិញគាត់វាខ្ជិលហៅពូវាខ្ជិលហៅបងដល់ពេលអញ្ចឹងគាត់មកដល់ហើយអារឿងឈួតអញ្ចឹងមកផ្លែពេញប្រទេសមកផ្លែពេញប្រទេសឥឡូវតកែមិនកូនខ្មែរបើយើងឈ្នះឆ្នោតទៅទូទួអញប្រាប់ថាអាណានិយាយថាគាត់ថាឲ្យ5មីលហ្មងឲ្យទៅលឺតែគាត់មួយម៉ាត់5មីលហើយរៀងទៅរៀននៅសាលាគ្រូបង្រៀនបរិសទី3អ្នកទី3គាត់អ្នកទី3លេងនិយាយទល់មុខគ្នាគាត់ពាក្យខ្មែរប្រកាន់ណាបងប្អូនគាត់ហ្នឹងគាត់ហ្នឹងពីណាគេថានិយាយគាត់គាត់ហ្នឹងនិយាយមកពីណាគេនិយាយជាមួយពូអាគាត់ហ្នឹងអញ្ចឹងគាត់អីគាត់ឯងបើគាត់ឯងមិនក៏មិនហែងហ្មងតានិយាយទល់មុខគាត់គាត់នេះគាត់ឯងអាគាត់ឯងហ្នឹងអាគាត់ឯងហ្នឹងគឺទល់មុខអញ្ចឹងបើគាត់ឯងមិនក៏មិនហែងហ្មងតើខ្មែរឥឡូវបងប្អូនចូលទៅមើលតាមហាងតែចឹងគាត់ភាសាអីគាត់ហើយគាត់កណោះហូបអីដែរគាត់ទៅអាគាត់ចឹងទល់មុខគ្នាអីកូនខ្មែរហើយពេញទូទាស់ឥឡូវស្អីចឹងអញ្ចឹងខ្ញុំស្ដាប់មិនបានទេអញស្ដាប់ឡើងជាមកចាស់ផងក៏មិនបានអញ្ចឹងបងខ្ញុំថាបើអញកាន់ការងារប្រទេសជាតិត្រង់កតុយអាអ្នកស្អីទូទាស់ហ่ะបើតបមកទៀតរឿងគ្រប់គ្រងបណ្ឌិតអ្នកស្អីធរមិនបាច់ធ្វើអីទេបងប្អូនមិនបាច់ធ្វើច្បាប់ទេពួកអនហ្នឹងឲ្យតែវានិយាយខុសថតកលែងវាបានហូចហៅឡើងទូទាស់ម្ដងមួយម្ដងមួយហើយនិយាយកមុនម៉េចហើយនិយាយកមុនម៉េចបើថាគ្មានអាណាដេញដោលទេស្មាតោបើខ្ញុំធ្វើយុរដ្ឋមន្ត្រីអញយុរដ្ឋមន្ត្រីមកដេញដោលមកការងារអញមកទឹកម្ដងសម្រាប់ដេញដោលឯងអានេះអត់ស្អីធေါ်ក៏អញដេញដោលអាបណ្ឌិតក៏អញដេញដោលរៀងត្រង់កតុយបងប្អូនរៀបតែនិយាយអេអើអេអើអេអើមកនឹកឃើញគេហៅដេញដោលត្រង់កតុយភ្លឹងបងប្អូនអ្នកឡើងទៅទូរទស្សន៍អ្នកនិយាយឲ្យយើងស្ដាប់វាទាល់តែមានចំណេះដឹងច្រើនជាងយើងហើយចូលបើមានចំណេះដឹងតិចជាងយើងផងសុកខ្មែរវាសពវាគ្រប់ហើយបងប្អូនខ្ញុំមើលកុនខ្មែរថាចំកាលពីអញថតឆ្នាំ9ជាងណាណារហូតមកដល់ឥឡូវខ្ញុំថតដូច89 90អញ្ចឹងព្រោះគេហ្នឹងមកដល់ឥឡូវកុននៅដដែលបងប្អូនអត់មានដូរផងនៅដដែលអាតួហ្នឹងលេងអត់មានបញ្យលឲ្យអស់ទេវាលេងបដាលត្រែកបដាលអានេះដឹកនាំរឿងត្រែកធ្វើចេះធ្វើចុងងាកឆ្វេងងាកស្ដាំគាត់តាំងវិជ្ជរណ្ដងចង់ឥឡូវមកដល់ឥឡូវដដែលអត់មានរីកចម្រើនអីបន្តិចពួកយកមកចាក់ទូទួអញមើលបាត់បាត់ឲ្យស្លាស់ទៅមិនដឹងជាស្អីហើយដល់ពេលយើងអត់ចេះមើលតាំងគេនិយាយអត់លើកតម្កើងវប្បធម៌ខ្មែរអញថាលើករបស់ថោកថោកទាំងអញរបស់អញ្ចឹងលើកវាមិនរួញលើកវាមិនរួញ
ដូចស្រីស្រីគេថាលើកកម្ពស់ស្ត្រីខ្លះផងបើកណ្ណាជាស្ត្រីនឹងវាមានរឹករបស់វាបងប្អូនវាមានកម្ពស់របស់វាអាណាទៅបថោកវាថោកអាណាបថោកប៉ុន្តែបើវាអត់មានហើយឲ្យយើងលើកអាម៉ាច់បងប្អូនគេថាក្នុងគណៈបកហ្នឹងមានលើកកម្ពស់ស្ត្រីអត់មានឲ្យស្ត្រីប៉ុណ្ណេះប៉ុណ្ណោះភាគរយអត់ខ្ញុំថាតែឲ្យចឹងលើកអញគេឲ្យស្មើគ្នាអញមិនដែលអត់ឲ្យប្រកួតទេប៉ុន្តែបើស្ត្រីវាមកតែប៉ុណ្ណឹងវាជាប់តែប៉ុណ្ណឹងវាមានចំណេះដឹងតែប៉ុណ្ណឹងវាត្រូវទៅតែប៉ុណ្ណឹងមានគោលនយោបាយលើកស្ត្រីហ៎បើគាត់នៅស្មើហើយយើងលើកមានទៅលើយើងឬមួយថែងទុកពីក្រមកាលមុនតើណៃលើកមកឲ្យស្មើបើអញស្មើមកយកឲ្យលើកទៅណាទៀតទៅលើគូអញឲ្យស្មើគ្នាណាយើងអត់ដែលមានអារម្មណ៍មើលងាយស្ត្រីផងឲ្យយើងលើកទៅណាទៀតសំខាន់បំផុតណាមិនរាប់ចំនួនដើម្បីលម្អភ្នែកអ្នកដទៃឡើយហេគណៈបកហ្នឹងមានស្ត្រីឈរឈ្មោះច្រើនណាអត់ទេគឺយើងផ្ដោតទៅលើប្រសិទ្ធភាពការងារបើក្នុងគណៈបករបស់យើងវាមានស្ត្រីចេះច្រើនឬស្ត្រីទៅបើមានស្ត្រីខ្សោយច្រើនអានឹងត្រូវតែអញ្ចឹងឲ្យយើងទៅលើកកពួរលើកអង្កើតទេដូចអ្នកផ្សាយទូទាស់សប្ដងថាជួយលើកសិល្បៈជាតិរបស់យើងផងលើកមិនបានទេសរុបមកវិញអារឿងទូរទស្សន៍រឿងអីនេះរឿងកបិចកបុកអ្ហ៎បងប្អូនអារឿងអ្នកផ្សាយធေါ်អារឿងពួកបណ្ឌិតនិយាយតាមរយោហើយនិយាយខុសដល់តនន័យឥតមានការទទួលខុសត្រូវនេះអឺអានឹងស៊ីផុយស៊ីផុយអត់ប្រមាទទេស្មាតទោសសឹងថាគ្រាន់តែយើងជាប់ស្នោតទៅដល់ខ្លួនរួចស្អាតវាដល់ខ្លួនរួចស្អាតសំខាន់បំផុតគឺចង់សួរម្ចាស់ប្រទេសថាអ្នកឯងចង់ឲ្យពួកនឹងត្រង់ជើងអត់ពួកយើងទាំងអស់គ្នាជាប្រជាប្រដ្ឋតើអ្នកឯងចង់ចងអ្នកតំណាងចង់ចងពួកអ្នកមានអត្តពលក្នុងសង្គមពួកអ្នកកាន់ក្បាលមេក្រូទាំងអស់បើពិតជាចង់ចងមែនណាបងប្អូនសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគ្រាន់តែយើងជាប់ឆ្នោតពួកអស់នឹងផ្អាកនិយាយពីអតីត3អតីតបាត់ហើយបងប្អូនបាត់ហើយចាំមើលលោយើងបន្តិចសិនថាតើពេលនិយាយចឹងតើទៅអាម៉េចសពថ្ងៃនេះគ្នាទាំងហើមចង្ហិតខ្លះហើយពេលដែលនិយាយទៅថោកទៅថោកពួកអី LDP មានកុកកលែងពួកហ្នឹងបងប្អូនខ្ញុំឃើញវារើកាន់តែខ្លាំងលៀបពណ៌ LDP ខ្ញុំថានេះជាគៀងចុងក្រោយឆេះខ្លាំងមួយបឹកហ្នឹងឆេះដើម្បីឲ្យលុតវាសពថ្ងៃមកលៀបពណ៌ LDP លៀបមិនបានកាលពីខ្ញុំនៅម្នាក់ឯងចេញមកពីគណៈបកសំរងស៊ីលៀបមិនចិត្តផងដល់ពេលឥឡូវសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមនុស្សច្រើនយ៉ាងហ្នឹងហើយមកលៀបថាយើងអាយ៉ងមកលៀបថាយើងនឹងល្មិលគុណម៉ែល្មិលគុណឪឲ្យលៀបលៀបបន្តិចទៅថោកអាយលៀបកាន់តែច្រើនណាឲ្យតែមានប្រជាប្រដ្ឋទៅចង់ដឹងពីសម្ព័ន្ធថាគេជេរច្រើនហ្នឹងស្អីគេតែស្ដាប់ណាដឹងតែយល់ហ្មងសូមអភ័យទោសដោយសារពីវេលារបស់យើងវាយប់ហើយខ្ញុំមានការបន្តិចនៅល្ងាចនេះខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍របស់ខ្ញុំចុះក្រោយតែប៉ុណ្ណេះសូមអរគុណ